បរិញ្ញាចំការម្នាក់ចំណាយពេលជាង20ឆ្នាំដាំផ្លែគូលែនគ្មានគ្រាប់រហូតបានជោគជ័យលោកថេឌីឌីសុនវ័យ40ឆ្នាំជាអ្នកចំការនៅទីប្រជុំជនសារណាប៊ីចនៅតំបន់ហ្វាណឺហ្វីនឡែន បានសម្រេចចាត់ដាំផ្លែគូលែនគ្មានគ្រាប់ក្រោយពីចំណាយពេល ដល់គ្មានគ្រាប់តល់ទេសោះហើយចំណែកឯរសជាតិវាស្រដៀងទៅនឹងផ្លែម្នាស់តិចតួចបាទទោះបីជាឥឡូវនេះគាត់បានសម្រេចថាដាំផ្លែគូលែនគ្មានគ្រាប់ក៏គាត់ត្រូវចំណាយពេលប្រមាណ២ទៅ៣ឆ្នាំទៀតដើម្បីទទួលបានផលគ្រប់គ្រាន់និងគុណភាពខ្ពស់ដើម្បីលក់ចេញនៅលើទីផ្សារផងដែរប្រិមត្តជាទីមេត្រីព័ត៌មាននេះត្រូវបានបញ្ចប់អរគុណណាស់សម្រាប់ប្រិមត្តដែលបានស្ដាប់និងតាមដានជាមួយ NC Channel ដើម្បីទទួលបានព័ត៌មានផ្សេងៗថ